ងល់ចិត្តមនុស្សនៅក្នុងសម័យនេះហើយរវីផ្លាស់ប្ដូរលឿនម្លេះតាមមិនទួនលោកលួនទោះមានប៉ុន្មានក៏មិនចេះគ្រប់គ្រងល្បិចបំផន់ផ្លាស់ប្ដូរមិនខ្លាចបាបប្រាប់បានត្រឹមតែប្រាប់គេមិនស្ដាប់មនុស្សដូចខ្ញុំដឹងស្រាប់ទឹកមាត់វាសាមិនអាចបញ្ជាឬទៀមទារឿងបែកគ្នាគេជាអ្នកប្រកាន់ចង់មានស្នេហាបែបមនុស្សធំមិនមែនលំលំហើយបែកខ្ជិលចំណាយពេលហូរទឹកភ្នែកដូចមុនណាចង់មានស្នេហាបែបនឹងថឹងហើយបានដឹងលឺដល់ចាំងចាំងមានថ្ងៃអាពាពីពីមួយច្បងប្រកតចង់មានស្នេហាបែបមនុស្សធំរួចជប់ជុំមួយជីវិតជាមួយមនុស្សគូពីប្រេងព្រឹត្តមិនផិតក្បោះចង់មានស្នេហាមួយដឹងមួយមិនបាច់ព្រួយត្រូវយំកំសត់ដឹងតែខ្ញុំហត់ហត់នឹងស្នេហាមួយឆាមួយឆាក្នុងសម័យនេះហើយរវីផ្លាស់ប្ដូរលឿនម្លេះតាមមិនទួនលោកលួនទោះមានប៉ុន្មានក៏មិនចេះគ្រប់គ្រងល្បិចបំផន់ផ្លាស់ប្ដូរមិនខ្លាចបាបប្រាប់បានត្រឹមតែប្រាប់គេមិនស្ដាប់មនុស្សដូចខ្ញុំដឹងស្រាប់ទឹកមាត់វាសាមិនអាចបញ្ជាឬទៀមទីរឿងបែកគ្នាគេជាអ្នកប្រកាន់ចង់មានស្នេហាបែបមនុស្សធំមិនមែនលំលំហើយបែកខ្ជិលចំណាយពេលហូរទឹកភ្នែកដូចមុនណាចង់មានស្នេហាបែបនឹងថឹងហើយបានដឹងឮដល់ចាំងចាំងមានថ្ងៃអាពាពីពីមួយច្បងប្រកតចង់មានស្នេហាបែបមនុស្សធំរួចជប់ជុំមួយជីវិតជាមួយមនុស្សគូពីប្រេងព្រឹត្តមិនផិតក្បោះចង់មានស្នេហាមួយដឹងមួយមិនបាច់ព្រួយត្រូវយំកំសត់ដឹងតែខ្ញុំហត់ហត់នឹងស្នេហាមួយឆាមួយឆាចង់មានស្នេហាបែបមនុស្សធំមិនមែនលំលំហើយបែកខ្ជិលចំណាយពេលហូរទឹកភ្នែកដូចមុនណាចង់មានស្នេហាបែបនឹងថឹងហើយបានដឹងឮដល់ចាំងចាំងមានថ្ងៃអាពាពីពីមួយច្បងប្រកតចង់មានស្នេហាបែបមនុស្សធំរួចជប់ជុំមួយជីវិតជាមួយមនុស្សគូពីប្រេងព្រឹត្តមិនផិតក្បោះចង់មានស្នេហាមួយដឹងមួយមិនបាច់ព្រួយត្រូវយំកំសត់ដឹងតែខ្ញុំហត់ហត់នឹងស្នេហាមួយឆាមួយឆាដឹងតែខ្ញុំហត់ហត់នឹងស្នេហាមួយឆាមួយឆា